ខ្ញុំបាទសុខពិសិដ្ឋបាទសូមគោរពនិងជម្រាបសួរបាទសាជាថ្មីម្ដងទៀតបាទសូមស្វាគមន៍មកកាន់វគ្គថ្មីថ្នាក់ថ្មីដែលខ្ញុំទៅបើកតាំងពីទៅ project នេះគឺខ្ញុំបានធ្វើការបង្កើតបាយជា2ទៅ3ដងមកហើយបាទព្រោះទៅលុបចោលអីចឹងបាទខុសទៅលុបចោលព្រោះអត់ត្រូវពីមុនមកយើងធ្វើការសិក្សានៅ MMORPG បាទនៅ JX2 បានដល់ចិត្តចប់ព្រោះតមកខ្ញុំធ្វើការលុបចោលលើកទី2ក៏ធ្វើខុសទៅក៏លុបចោលអូយមុនហ្នឹងបើនិយាយចំទៅខ្ញុំធ្វើនៅ project មួយចំនួនទៀតខុសទៅក៏ខ្ញុំធ្វើការលុបចោលបាទចាប់ផ្ដើមមកតែចាប់ផ្ដើមមើលទៅអត់ស្រួលខុសទៅគឺត្រូវតែធ្វើវីដេអូsamaវិញទៅហើយក៏លុបចោលឲ្យធ្វើមកទៀតបាទយើងយកតែអ្វីដែល quality យើងយកតែអ្វីដែល success បាទយើងយកតែអ្វីដែលធ្វើយ៉ាងម៉េចសំខាន់ទៅឲ្យបងប្អូនចេះបាទកុំឲ្យខាតពេលវេលាចឹងបាទពួកខ្ញុំអត់ចង់នៅក្នុងវីដេអូខ្ញុំអត់ចង់ធ្វើនៅវីដេអូណាដែលប្រយោជន៍ទេចឹងអូខេថ្នាក់ថ្មី project ថ្មីដែលខ្ញុំទៅនឹងបើកនេះគឺចង់និយាយអំពី JX2 multiple MMORPG នៅក្នុង Unity3d ហើយយើងនឹងធ្វើការចាប់ផ្ដើមពីនៅក្នុងវគ្គហ្នឹងទៅតែម្ដងយ៉ាងណាមិញគឺខ្ញុំបានធ្វើការរៀបចំនៅឯកសារមកចប់សពគ្រប់ដោយដែលបងប្អូនបានឃើញហ្នឹងហើយឯកសារនេះផងដែរគឺsign ហ្នឹងវាប្រហែលជាបើសិនជាបងប្អូនអរគ្នា extract ទៅគឺប្រហែលជាខ្ទង់រហូតដល់ไปជា10G ដល់តែមិនហ្នឹង 10G អូខេ 10G ប៉ុន្តែនៅពេលដែលខ្ញុំ upload ចូលទៅក្នុងmedia file ប្រហែលជាខ្ទង់3ទៅ 4G ទេបងអាច download កើតណាអូខេឲ្យ extract ទៅយកមក insert បញ្ចូលទៅក្នុង Unity ទៅបាទហើយយើងសិក្សាអរគ្នាអូខេយ៉ាងណាមិញមានការជាប់ពាក់ព័ន្ធជាមួយនឹង sound effect អីបានបាទដូចជា music JX2 ឬក៏ស្អីដែលមានការជាប់ពាក់ព័ន្ធជាមួយនឹង JX2 បាទគឺខ្ញុំបានធ្វើការរៀបចំមកស្អាតបាទគឺអត់ឲ្យខ្វះខាតទេបាទអត់ឲ្យមានកង្វះខាតអត់ឲ្យមានតែនិយាយទៅគឺសំខាន់គឺបងប្អូនយកទៅគឺសិក្សាកើន 100% បាទនៅក្នុង JX មាន sound standard បាទattack បាទវាចំមានអូខេអញ្ចឹងឃើញថាមានទាំង logo មានទាំងអីមកចប់សពគ្រប់វាចំបាទនិយាយទៅអ្វីក៏ដោយក៏មានដែរមានទាំងអស់បាទនិយាយទៅខ្ញុំដាក់មកចប់មកឆ្ងាញ់ហ្មងបាទមកយកទៅដឹងតែធ្វើកើតហ្មងដឹងតែធ្វើ JX2 កើតបាទមួយវិញទៀតគឺជាប់ពាក់ព័ន្ធជាមួយនឹង website ជាប់ពាក់ព័ន្ធជាមួយនឹង website គឺខ្ញុំបានធ្វើការតេស្តហើយក៏សាកល្បងកែនៅ project ហើយគឺឃើញថាបើសិនជាខ្ញុំ start នៅ website លើគឺនឹងឃើញចាអូខេបាទ which is ចង់និយាយអំពី web HTTP Apache ដែល run នៅក្នុង SAM នៅក្នុងការដែលយើងធ្វើការអាចធ្វើការ registration account ឲ្យ password អីយ៉ាងម៉េច save ចូលក្នុង database កើតហើយដោយនៅខាងលើ website នេះបងបានឃើញថា JX2 registration អញ្ចឹងហើយក៏មាននៅ file echo ឲ្យតាមត្រូវ icon ឲ្យតាមត្រូវហើយក៏មាននៅនិយាយចំទៅមកឆ្ងាញ់បើនិយាយចំមកឆ្ងាញ់បាទតាមមកឆ្ងាញ់ហ្មងបាទមកស្អាតក៏ប៉ុន្តែវាអត់តមាន database បាទយើងត្រូវតែនៅពេលដែលយើងធ្វើទៅមុខទេយើងបង្កើត database ទៅក៏បានដែរបាទអូខេហើយយើងសិក្សាបដាអញ្ចឹងទៅនៅក្នុង Unity បដាអញ្ចឹងទៅបាទអូខេអញ្ចឹងនៅក្នុងវគ្គនេះគឺគ្រាន់តែជាវគ្គមួយដែលអូខេ highlight យើងអាចនិយាយថា initialize នៅក្នុងការដែលបងប្អូនអាច download នៅ project នេះកើតអញ្ចឹង download ទៅ download click បាទ
បងចុះមកខាងក្រោមឲ្យ download នៅក្នុង video description គឺឯកសារនៅខាងក្រោមបងអាច download យកទៅកើតណានៅក្នុងវគ្គហ្នឹងហើយក៏ចាប់ពីវគ្គក្រោយទៅបាទគឺយើងនឹងចាប់ផ្ដើមរំឡើងក៏ដូចជា set up អីរៀបចំ database យ៉ាងម៉េចបាទរៀបចំ website យ៉ាងម៉េចបាទធ្វើយ៉ាងម៉េចដើម្បីឲ្យយើងអាចធ្វើបាទយើងអាចបន្តបាទនៅ season បន្តទៀតដែលយើងអំពី JX របស់យើងនេះបាទអញ្ចឹងបាទអញ្ចឹងmobile នេះខ្ញុំសូមបញ្ជាក់ម្ដងទៀតបាទ mobile នេះគឺខ្ញុំអត់ធ្វើទេបាទពីព្រោះតែ mobile មើលទៅដូចជាកង្វះខាត character ច្រើនពេកបាទយល់ចំចាយគឺខ្ញុំអត់ធ្វើបើខ្ញុំធ្វើនៅ JX2 ខ្ញុំធ្វើនៅ project Mon season 3ខ្ញុំលុបចោលឲ្យដោយសារតែកង្វះខុសបន្តិចបន្តួចយ៉ាងណាមិញឥឡូវចាប់ដើមម្ដងទៀតណាចាប់ដើមម្ដងទៀតម្ដងនេះគឺយើងយកសុបហើយក៏សូមបញ្ជាក់ថាអ្នកដែលចង់សិក្សាគឺ download ហើយម្ដងទៀតបាទខ្ញុំចង់ឲ្យបងប្អូនគ្នា share នៅវីដេអូនេះបាទទៅគ្រប់អ្នករាល់គ្នាដែលសិក្សានៅ IT នៅប្រទេសខ្មែររបស់យើងថាអ្នកដែលគាត់ចង់សិក្សាបាទខាង game development បាទសូមមេត្តា share នៅវីដេអូនេះដើម្បីចែកចម្លែកដើម្បីឲ្យបងប្អូនគ្នាបានមកសិក្សាហើយរៀនទាំងអស់គ្នាបាទអញ្ចឹងណាព្រោះថាយើងអត់មានពេលទេនៅក្នុងការតែ repeat ម្ដងទៀតហើយពន្យល់ប្រាប់អីចំទៅបាទអូខេអញ្ចឹងបាទ